โอเคบางคนบ่าสวัสดีโยนบ่านี่คือป้าโอ้โหป้าอกอะไรสวัสดีบ่าเมื่อวันบ่าป้าโอเคสุดสุดเลยบางคนประมาทบ่าไงนี่คือปุ๊ดจีกกราดทีท้ายบ่าก็กราดท้ายก็กราดทีบ่าไงนี่คือเมียนบ่าไม่ใช่สวีมับช่วยบ่าสวัสดีให้นั่งហើយនឹងពេជ្រសៀមរាបប៉ាសេបងប្អូនបាទជួបជាមួយនឹងខ្លាកំណាចយុនវ៉ាហើយនឹងប៉ប៉ាសេបងប្អូនបាទអញ្ចឹងថ្ងៃនេះគឺក៏ក្រើកមែនទែនហើយបងប្អូនបាទចិត្តដល់ការប្រកួតលើហើយបងប្អូនបាទអូខេអូមកបាល់បងប្អូនបាទបាទអញ្ចឹងថ្ងៃនេះគឺក៏ក្រើកហើយបងប្អូនបាទការប្រកួតគឺនៅតារាងហេហេមានរិទ្ធបាទចិត្តរង្វង់មូលកម្មកូនស៊ីធីអូខេបាទបាទចាប់ផ្ដើមលើហើយបងប្អូនបាទបាទថ្ងៃនេះគឺក៏ក្រើកហើយបាទបីសាច់ប៉ខ្លាបងប្អូនបាទចាំមើលបងប្អូនតាមអរគុណមើលតើយ៉ាងណាបងប្អូនបាទអូខេបាទបងប្អូនបាទការប្រកួតគឺចាប់ផ្ដើមហើយបងប្អូនបាទបីស្មើបាទបីស្មើនេះគឺកលោពេញសាច់ហើយបងប្អូនបាទពេញសាច់ណែនតាប់បាទឥឡូវសវិសលើកដំបូងនេះគឺចេញពីម៉ាប់ឆ្វេងបាទបាទសវិសចេញពីសវិសម៉ាប់ឆ្វេងបាទសូនស្មើសវិសលើកដំបូងបាទពីម៉ាប់ឆ្វេងបាទទៅហើយបាទបាទប៉ាសីឲ្យវ៉ាវិញវ៉ាដកបាទបាទបាល់ឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងវាយដាច់បងប្អូនបាទបាទលើពិន្ទុ1បងប្អូនបាទ1ទល់នឹង0អូខេបងប្អូនបាទឥឡូវបន្ទុក1ទល់នឹង0បានមកខាងម៉ាប់ឆ្វេងអូខេបាទឥឡូវបន្តសវិសពីម៉ាប់ឆ្វេងបាទទៅហើយប្រឡោះណាចេះបាទចូលថ្នាក់វ៉ាបាទប៉ាសេអយុនយុនទៅហួយបាទត្រាវែក្លីបងប្អូនបាទពីយុនមិញនេះបាទមកគ្រាប់នេះធ្ងន់មែនទែនបងប្អូនបាទបាទអូខេឥឡូវពងមួយស្មើបាទដោយបដូរសវិសទៅខាងស្មាត់យុនបងប្អូនអូខេបាទឥឡូវសវិសចេញពីយុនមកហើយតាក់ពលេបាទបាទតាក់ពលេបាទប៉ុតពលេហើយពីយុនបងប្អូនបាទអូខេបាទឥឡូវសវិសចេញពីម៉ាប់ឆ្វេងបាទហើយពងមួយស្មើបាទខាងម៉ាប់ឆ្វេងមួយខាងយុន0អូមួយទាំង0បាទចូលថ្នាក់វ៉ាបាទប៉ាសេឲ្យយុនអូយបាទបត់ខ្សែត្រង់មកល្អណាស់បងប្អូនបាទមួយគ្រាប់នេះបាទប៉ាសេស្ទើរតែយុនបត់តែបាទកាច់តែត្រង់មកតែមកអូខេបងប្អូនមកពង10បងប្អូនបាទ10ខាងមកឆ្វេងមួយខាងយុន0បាទឥឡូវធ្វើការលោតសវិសចេញពីយុនបាទមកហើយចូលថ្នាក់សវណ្ណិតបាទបាល់ឲ្យមកឆ្វេងមកឆ្វេងបាយអូបែកប្រះវ៉ាបាទចេញទៅក្រៅហើយបាយប្រះវ៉ាចេញទៅក្រៅបងប្អូនបាទបាទថ្ងៃនេះកាន់ដៃរៀងអង្គើទីបងប្អូនបាទអស្ចារ្យអូខេបងប្អូនបាទឥឡូវធ្វើការលោតសវិសចេញពីម៉ាប់ឆ្វេងបាទដោយពង1ទង0បាទទៅក្រៅបាទចេញខាងទៅបាទទៅក្រៅបាទហើយបងប្អូនបាទអូខេបាទឥឡូវធ្វើការលោតសវិសចេញពីយុនបាទមកហើយបាទប៉ាត់ពលេបាទហើយបងប្អូនបាទ
អូខេធីមម៉ាប់ឆ្វេង1ធីមយុន0អូខេបាទឥឡូវធ្វើការលោតវិសចេញពីម៉ាប់ឆ្វេងបាទលហាសនាម3សាច់វិសម៉ាប់ឆ្វេងបាទទៅហើយបាទចូលថ្នាក់វ៉ាបាទប៉ាសេអាយូនស្ទើអូហូយបាទប៉ាសេស្ទើបងប្អូនបាទឥឡូវពង2គ្រាប់បងប្អូនបាទពង2គ្រាប់បាទស្មាត់យកឲ្យឡងឆ្ងាយតែអ្នកប៉ាសេប៉ាសេឲ្យស្ទើបងប្អូនបាទទៀតពេកអូខេបាទឥឡូវពង2ទល់នឹង0បាទឥឡូវធ្វើការលោតសវិចាញ់ពីមកឆ្វេងបាទទៅហើយចូលថ្នាក់យុនបាទប៉ាសេឲ្យយុនយុនត្រាស់វាអាក្លីអូហើយបាទត្រាវាអាក្លីវាក្របនេះធ្ងន់បងប្អូនពីយុនអូខេអធិស្ឋានផងបងប្អូនបាទបើសិនជាខ្ញុំបាត់អត្ថាធិប្បាយទៅមានទាស់ខុសត្រង់ត្រង់ណាបាទសូមបងប្អូនអធិស្ឋានដល់ខ្ញុំបាទផងបាទការនិយាយស្ដីវាតែតែមានខុសមានត្រូវបងប្អូនបាទអូខេបាទឥឡូវបាល់ដូបាទមកហើយបាទតែបលេបាទអូខេបងប្អូនបាទឥឡូវបន្ទុក20បាទចេញពីម៉ាប់ឆ្វេងបាទទៅហើយបាទ20បាទចូលកញ្ញាវ៉ាប៉ាសេអីវ៉ាបាទអូហូបាទវាយចោះលើបាំងម៉ាប់ឆ្វេងគាត់យកអត់បានទេបងប្អូនបាទបាទម៉ាប់ឆ្វេងចូលយកអត់ទាន់អូខេបងប្អូនបាទឥឡូវយើងទស្សនាបន្តបាទដោយពង2ទល់នឹង0បាទម៉ាប់ឆ្វេង2ខាងយន0ឥឡូវធ្វើការលោតសវិចាញ់ពីយុនបាទមកហើយចូលក្នុងម៉ាប់ឆ្វេងមកវេទៅក្រោយបាទបាទឥឡូវខាងយុនញាស់ហើយបងប្អូនបាទគឺពង1បាទបន្ទុក1បាទឡើង1ហើយ1ទល់នឹង2បងប្អូនបាទបាទ1ទល់នឹង2គ្រាប់អូខេបាទឥឡូវសវិចាញ់ពីយុនមកទៀតបាទបាទមកហើយបាទចូលក្នុងសវណ្ណាតបាទប៉ះឲ្យសវណ្ណាតសវណ្ណាតបាយបន្តចូលយុនយុនយកអត់បានអូហើយយុនលោកយកតាន់បងប្អូនបាទបាទពីសវណ្ណាតមិញស្រាលស្រាលបងប្អូនបាទអូខេឥឡូវធ្វើការដូរសវិបងប្អូនបាទដូរសវិបាទដល់ធ្វើការលោតសវិចេញពីម៉ាប់ឆ្វេងបាទតឹងហើយពីម៉ាប់ឆ្វេងចូលថ្នាក់វ៉ាបាទបាល់ប៉ាសេបាក់បោកបាទអូយម៉ាប់ឆ្វេងយកតាន់បងប្អូនបាទបាទម៉ាប់ឆ្វេងចេញយកដែរតែអត់តាន់បងប្អូនបាទពង1ទល់នឹង2ដដែលទេបងប្អូនបាទអូខេបាទឥឡូវធ្វើការដូរសវិសបាទទៅខាងយុនលាសនាមខ្លាកំណាច់បងប្អូនបាទបាទចេញមកហើយបាទចូលថ្នាក់សវណ្ណាតបាទមកឆ្វេងកែសវណ្ណាតកែតាន់ទេបងប្អូនបាទតាន់បាទអត់ចូលទេបងប្អូនបាទពងស្មើបាទហើយបងប្អូនបាទពងស្មើ2ស្មើបងប្អូនបាទសវណ្ណីសវណ្ណាតចាប់សវិសមិញកលាច់បងប្អូនបាទឡាសនាមខ្លាកំណាច់សវិសបងប្អូនបាទពីយុននោះមកហើយបាទមកហើយចូលស្នក់មកឆ្វេងឆ្លងបាទបាទបាល់ប៉ាសេឲ្យយុនយុនវាយត្រាវាខ្លីអូត្រាវាស្រាលត្រាវាស្រាលស្រាលតែពេជ្រយកបានបងប្អូនបាទពេជ្រខ្ញុំមិនយកបានទេបងប្អូនអូខេបងប្អូនបាទឥឡូវពង3ទល់នឹង2ហើយបងប្អូនបាទបាទទៅតាមលោកសវិសចេញពីយុនតាក់បលេអូខេបាទឥឡូវធ្វើការលោតសវិសចេញពីម៉ាប់ឆ្វេងបាទបាទទៅហើយបាទបាទកោងចេញចេញចូលបាទចេញហើយបងប្អូនបាទចេញហើយ
អូខេបាទឥឡូវពង3ទល់នឹង2បាទហើយខាងយន្ត3ខាងមកឆ្វេង2គ្រាប់បាទមកហើយសវិសបាទបាទបាល់ឲ្យមកឆ្វេងមកឆ្វេងវាយចោះបាទលើបាំងទឹកទៅក្រោយមកឆ្វេងវាយចោះលើបាំងទៅក្រោយនោះបងប្អូនបាទអូខេបាទឥឡូវធ្វើការលោតសវិសចេញពីមកឆ្វេងបាទ50នាម340ជីវិសបាទបាទទៅហើយបាទចូលថ្នាក់វ៉ាបាទបាល់ឲ្យយន់យន់វាយត្រាស់វាបាទចេញទៅក្រៅទៅបាទទៅហើយបងប្អូនបាទលើពង3ស្មើបងបោកពង3ស្មើបងប្អូនបាទពង3ស្មើហើយបាទធីមមកឆ្វេងស្រីធីមយន់ស្រីអូខេបាទឥឡូវសវិសធ្វើការលើសវិសចេញពីម៉ាប់ឆ្វេងនៃពង3ស្មើបាទទៅហើយប្លោះណាចូលស្រុកយុនបាទប៉ាសេអយុនយុនអូហូយវាយលើបាំងសវណ្ណនាតនោះបងប្អូនបាទបាទអូខេបាទឥឡូវធ្វើការលោតសវិសចេញពីយុនបាទមកហើយចូលថ្នាក់មកឆ្វេងបាទប៉ាសេអសវណ្ណនាតសវណ្ណនាតវាយជាប់បាំងបាទបាទវាយជាប់បាំងវ៉ាបាទឥឡូវពិន្ទុ4បងប្អូន4ទល់នឹង3អូខេបាទធីមយុន4ធីមមកឆ្វេង3ពេលបាទឥឡូវធ្វើការលោតសវិសចេញពីយុនបាទមកហើយបាទត្រាវាបាទអូហូឆ្លងបាទឆ្លងវាលោតចុចមកត្មងបាទឥឡូវពង5ហើយបងប្អូនបាទពង5 5ទល់នឹង3បងប្អូនបាទបាទលហាសនាមខ្លាកំណាច់យុនបងប្អូនបាទអានេះគឺលហាសនាមបិសាច់សវិសម៉ាប់ឆ្វេងបាទសិតតាជាអ្នកលេងផ្លែសវិសដូចគ្នាបងប្អូនបាទក៏ក្រៅខាងថ្ងៃនេះបាទឥឡូវចេញមកវិញហើយបាទចេញពីយុនបាទមកគាត់ទៀតបាទចូលថ្នាក់សវណ្ណនាតបាទសវណ្ណនាតកែអូហូចំយុនតែយោតបានបងប្អូនបាទបានលូតសវណ្ណនាតលូតវាយឆ្ងាយមិញអូខេបាទឥឡូវសវិសធ្វើការលើសវិសចេញពីមកឆ្វេងដោយពង3ទល់នឹង5បាទទៅហើយអូចេញទៅក្រៅបាទហើយបងប្អូនបាទសវិសមួយគ្រាប់ពីមកឆ្វេងនេះចេញទៅក្រៅហើយអូខេបាទឥឡូវធ្វើការដូរសវិសបាទទៅខាងយុនបាទវិមហើយពីយុនបាទប៉ាត់លេហើយបងប្អូនបាទប៉ាត់លេហើយបាទការប្រកួតនេះគឺ3ស្មើគីឡូពេញសាច់បងប្អូនបាទមានបិសាច់សវិសម៉ាប់ឆ្វេងសវណ្ណនាតពេជ្រសៀមរាបប៉ាសេបាទហើយប៉ាជាមួយនឹងយុនវ៉ាហើយនឹងពប៉ាសេបាទឥឡូវសវិសចេញពីម៉ាប់ឆ្វេងទៅហើយចូលថ្នាក់យុនបាទបាល់ប៉ាសេឲ្យយុនអូយបាទវាយបេះបាំងមកបងប្អូនបាទបេះបាំងសវណ្ណនាតមកគួនណាស់មួយគ្រាប់នេះបាទបាល់រវត់បាំងមកមួយមួយខ្លាចតែត្រូវទូរស័ព្ទដែរបងប្អូនបាទអូខេបាទឥឡូវធ្វើការលោតសវិសចេញពីយុនបាទមកហើយចេញទៅក្រៅបាទហើយបងប្អូនបាទបាទឥឡូវដូរសវិសបងប្អូនបាទដូរសវិសមកខាងមកឆ្វេងអូជិះទៅទេបាទដូរសវិសមកមកឆ្វេងបាទឥឡូវមកឆ្វេងទៅប្រឡោះណាចេះបាទ3ទល់នឹង5បន្ទុក
បាទទៅហើយខ្សែអូហូខ្សែត្រង់មួយគ្រាប់នេះស៊ីវ៉ាបាត់ហើយបងប្អូនបាទស៊ីវ៉ាមួយគ្រាប់បាទបាទឥឡូវពង4បងប្អូនបាទ4ទល់នឹង5ទូ4ទល់នឹង5បាទចេញពីសវណ្ណីបាទអូចេញពីមកឆ្វេងទៅហើយចូលថ្នាក់បាទបាទប៉ាសេអយុនយុនត្រាវាក្លីអូហូយបាទយុនត្រាវាក្លីពេជ្រសៀមរាបគាត់ចូលទៅយកតាន់នេះបងប្អូនបាទអូខេបងប្អូនបាទឥឡូវយើងទស្សនាបន្តបាទសវិចេញពីយុនមកហើយតាក់វេលាទៀតបាទ3 4គ្រាប់ហើយយុនបាទគាត់ខូចសវិបាទយន់ខុយសវិផាជា3 4គ្រាប់ចប់គ្នាហើយបាទឥឡូវធ្វើការលោតសវិចេញពីម៉ោងឆ្វេងត្រឡប់ទៅវិញបងប្អូនបាទដោយគង4ទល់នឹង5ម៉ោងឆ្វេង4យន់5បាទទៅហើយសវិប្រឡោះណាចេះបាទត្រាវវាអូយបាទយន់យកល្អណាស់បាទបាល់ឲ្យបាទវាយលើបាំងបាទលើបាំងសវណ្ណនាតបន្តមកក្រោយបាទបាទមិញវាយបក់លើបាំងល្អណាស់បងប្អូនបាទអូខេបាទឥឡូវសវិចេញពីយន់បាទលើកទី5នេះខូចទៀតទេសវិបងប្អូនបាទបាទមកហើយបាទចូលថ្នាក់មកឆ្វេងបាទបាល់ឲ្យសវណ្ណនាតសវណ្ណនាតត្រាវែបាទត្រាវែស្រាលស្រាលពីសវណ្ណនាតមិញបងប្អូនបាទអូខេឥឡូវធ្វើការដូរទវិចេញពីម៉ាប់ឆ្វេងបងប្អូនបាទចេញពីម៉ាប់ឆ្វេងបាទពង4ទល់នឹង5តដៅទេបងប្អូនបាទអត់ទាន់ឡើងទេបាទទៅហើយបន្តស្រាលស្រាលអត់ច្រឡងបងប្អូនបាទអូខេបាទឥឡូវធ្វើការដូរទវិចេញពីយន់ត្រឡប់មកវិញបងប្អូនបាទបាល់ដូរបាទមកហើយបាទចូលថ្នាក់សវណ្ណនាតបាទបាល់ឲ្យមកឆ្វេងមកឆ្វេងវាយទូលបាំងវ៉ាបាទប៉ាសេឲ្យយន់វិញយន់អូហូយខ្សែត្រង់បងប្អូនបាទបាទយន់វាយខ្សែត្រង់ឥឡូវពងឡើង6ហើយបងប្អូនបាទ6ទល់នឹង4បាទខាងយន់ឡើងមួយក្រោយទៀតហើយ6ទល់នឹង4បងប្អូនបាទអូខេ everyone team យន់6ធីមមកឆ្វេងប៉បាទឥឡូវធ្វើការលោតសវិចេញពីយន់ត្រឡប់មកវិញបងប្អូនបាទចេញពីយន់បាទមកហើយចូលអូហើយប៉ាត់ប្លេបាទប៉ាត់មិនតិចមើលអត់តាន់បងប្អូនបាទអូខេបាទបងប្អូនបាទឥឡូវធ្វើការលោតសវិចេញពីម៉ាប់ឆ្វេងបាទទៅប្រឡោះណាចេះមកឆ្វេងទៅហើយប្រឡោះកដាលអូហូយល្អណាស់បងប្អូនបាទបាទសវិប្រឡោះកដាលនេះកម្រណាស់បងប្អូនបាទឲ្យតែប្រឡោះកដាល10 49ហើយកន្លែងនេះគឺកន្លែងប្រចាំគ្នាបងប្អូនបាទកន្លែងប្រចាំគ្នាបាទហើយថ្ងៃនេះបងប្អូនគ្រប់ត្រួតកាឡាគឺមកច្រើនណាស់បងប្អូនបាទបាទឥឡូវពង5ទល់នឹង6បាទសវិពីមកឆ្វេងទៅប្រឡោះណាទៀតស៊ីវ៉ាមួយទៀតអូហូយបាទបាទកាច់ខ្សែត្រង់ស៊ីវ៉ាមួយទៀតឥឡូវពងស្មើបងប្អូនបាទពង6ស្មើអូខេបាទសវិមកក្រុមក្របគឺទៅលឿនណាស់ពីមកឆ្វេងនេះបាទនេះអូខេបាទទៅហើយបាទចូលថ្នាក់វ៉ាបាទបាល់ផាស៊ីឲ្យយន់យន់ត្រាវវាខ្លីចូលថ្នាក់ពេជ្រអត់យកអត់បានទេ
បាទចូលថ្នាក់ពុយតែអត់នៅបងប្អូនបាទអូខេបងប្អូនឥឡូវពង6ស្មើអូខេធីមយុនសិចធីមមកឆ្វេងសិចអូខេមកហើយពីយុនសវិសបាទប៉ាត់ប្រលេបាទមើលអត់ចង់តាន់ទេបងប្អូនបាទអធិស្ឋៃប៉ាត់មកបន្តិចមើលអត់ចង់តាន់ទេអូយុនជន់ខ្សែអធិស្ឋៃបាទយុនជន់ខ្សែអូខេបាទឥឡូវធ្វើការលោតសវិសចេញពីមកឆ្វេងដោយពង6ស្មើបាទទៅហើយបន្លោះណាចូលថ្នាក់យុនបាទប៉ាសេអយុនយុនអូហូយបាទកាច់ខ្សែត្រង់ចោះមកបងប្អូនបាទមកឆ្វេងយកអត់តាន់អូខេបងប្អូនបាទនេះសវណ្ណីតបាទបាទឥឡូវធ្វើការលុតវាចេញពីយន្តមកហើយចូលថ្នាក់សវណ្ណីតអូយកែអត់តាន់ទេបាទកែអត់តាន់ទេបងប្អូនបាទតែសាប់បាល់ទៅត្រូវទៅវល់បាត់ហើយបាទឥឡូវពង7បងប្អូនបាទពង7អូខេបងប្អូនបាទពង7តនឹង6បាទចូលថ្នាក់អូប៉ាត់ប្លេហើយបងប្អូនបាទប៉ាត់ប្លេឡើងគឺហើយអូខេបាទឥឡូវសវីធ្វើការលោតសវីចេញពីម៉ាប់ឆ្វេងបាទដោយពង6ទល់នឹង7បាទទៅហើយពីម៉ាប់ឆ្វេងត្រាវាអូហូយបាទចេញទៅក្រៅបាទបាទចេញទៅក្រៅហើយឥឡូវធ្វើការដូរសវីបងប្អូនបាទទៅខាងយុនបាទលាសនាមខ្លាកំណាចបងប្អូនបាទខ្លាកំណាចយុនបាទចេញមកហើយសវីបាទអូហូយចេញទៅក្រៅដែរអូយបាទឥឡូវដូរសវិមកខាងម៉ាប់ឆ្វេងវិញបងប្អូនបាទលាសនាម3សាច់សវិម៉ាប់ឆ្វេងបាទខ្លាកំណាចហើយនឹងហើយនឹង3សាច់ផ្លាស់គ្នាថ្ងៃនេះបងប្អូនបាទពិតជាកក្រើកហើយអូខេបងប្អូនបាទឥឡូវទៅហើយសវិពីម៉ាប់ឆ្វេងស្ទើរអូយបាទត្រាវាស៊ីយូន1គ្រាប់បាទបាទឥឡូវពង7ស្មើបងប្អូនបាទ7ស្មើបាទថ្ងៃនេះគឺបងប្អូនប្រិយមិត្តគឺគាត់មានគាត់មកទស្សនាច្រើនមែនទេបងប្អូនបាទអូខេបាទឥឡូវសវិសចេញពីម៉ាប់ឆ្វេងមួយគ្រាប់ទៀតបាទពងស្មើ7បងប្អូនបាទបាទទៅហើយបន្តអូយអត់ឆ្លងទៀតហើយបងប្អូនបាទឲ្យតែបន្តអត់ឆ្លងពី3គ្រាប់ហើយម៉ាប់ឆ្វេងអូខេអធិស្ឋានបងប្អូនបាទការខ្ញុំបាទអធិប្បាយនេះគឺអត់មានកាន់ជើងខាងណាទេបងប្អូនបាទហើយតែខាងណាល្អគឺខ្ញុំថាខាងនឹងល្អហើយបងប្អូនបាទអូខេបាទឥឡូវធ្វើការលោតសវិសចេញពីយុនបាទមកហើយចូលថ្នាក់ម៉ាប់ឆ្វេងបាទបាល់ឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងអូហូយខ្សែត្រង់អូហូយខ្សែត្រង់មកគ្រប់ដូចធ្ងន់ណាស់បងប្អូនបាទបាទបើថ្លឹងគីឡូនេះមិនក្រោមពី100គីឡូទេយ៉ាងតែមើលបាទបាទឥឡូវបន្ទូ7ស្មើបាទប្រិមិត្តគាត់ថាមកគ្រប់ដូចបើត្រូវជីញវិញមកតោនអូខេបាទពង7ស្មើបាទធ្វើការលោតសវិសចេញពីម៉ាប់ឆ្វេងបាទដូរសវិសបាទពងស្មើ7បងប្អូនបាទឥឡូវសវិសចេញពីម៉ាប់ឆ្វេងបាទបាទទៅហើយបន្តស៊ីវ៉ាអត់អ
់ស៊ីទេបាទបោកឲ្យបោកបោកអូយបាទបោកទៅនឹងហ្មងបាទអូខេអធិស្ឋានបងប្អូនបាទថ្ងៃនេះគឺកាន់ដៃទៀតហើយបងប្អូនបាទដោយសារតែដងផ្លិចអត់បានយកមកអូខេបាទឥឡូវធ្វើការលោតសវិចេញពីយន្តមកហើយបាទចូលត្រង់មកឆ្វេងបាល់ឲ្យមកឆ្វេងមកឆ្វេងអូយមកខ្សែត្រង់បាទទាញខ្សែត្រង់មួយគ្រាប់នេះធ្ងន់ណាស់ពីមកឆ្វេងបងប្អូនបាទអូខេឥឡូវធ្វើការដោតសវិពង7ស្មើដដែលទេបងប្អូនបាទពង7ស្មើអូខេបាទឥឡូវទវិចេញពីម៉ាប់ឆ្វេងបាទទៅហើយចូលថ្នាក់វ៉ាមកវិញបាទឥឡូវប៉ាសេឲ្យយន់យន់អូហូយវាយទូលបរះសវានៀតសវេអត់តាន់ទេបងប្អូនបាទអូខេបាទបងប្អូនបាទឥឡូវធ្វើការលុតសវិចេញពីយន់តាក់បលេឲ្យបងប្អូនបាទខ្លាកំណាច់យន់តាក់បលេឲ្យយ៉ាអូខេបាទឥឡូវធ្វើការដោសវិសមកខាងមកឆ្វេងបងប្អូនបាទមកឆ្វេងបាទនេះគឺមកឆ្វេងបងប្អូនបាទបាទហើយបងប្អូនគាត់មកទស្សនាច្រើនមែនទេបងប្អូនបាទច្រើនបាទឥឡូវទៅហើយសវិសពីមកឆ្វេងបាទចូលថ្នាក់យន្តបាទអើបាទប្រចាំគ្នាបាទបាទឥឡូវពង8ទល់នឹង7ធ្វើការដូលីងហើយបងប្អូនបាទធ្វើការដូលីងបាទពង8ទល់នឹង7បាទគូនេះគឺស្វាត់ស្វាយហើយបងប្អូនបាទហើយក៏ក្រើកសម្រាប់ដើមឆ្នាំ2020នេះបងប្អូនបាទអូខេឥឡូវពង8ទល់នឹង7បាទធីមម៉ាប់ឆ្វេងអេកធីមយុន7អូខេបាទធ្វើការដូលីងហើយបាទអូខេបាទឥឡូវធ្វើការលោតទ្វីចេញពីយូនបាទទៅហើយបាទចូលថ្នាក់សវណ្ណាតបាទបាល់ប៉ាសេអីមកឆ្វេងមកឆ្វេងបាទអូយចេញឲ្យចូលបាទចូលបងចូលបាទបាទបាល់ចង់ខ្សែអូខេបាទឥឡូវធ្វើការលោតទ្វីចេញពីមកឆ្វេងត្រឡប់មកវិញអូខេបាទខ្ញុំធ្វើការរេចាប់យកកលាគងបងប្អូនមកនេះបាទឥឡូវធ្វើការលោតសវិសចេញពីបិសាចសវិសមកឆ្វេងបងប្អូនបាទបាទមកហើយចូលថ្នាក់យន្តបាទបាល់ឲ្យយន្តយន្តវៃត្រាវែអូយខ្លីមែនតែនបាទត្រាវែនេះត្រាវែនេះខ្លីមែនតែនបាទត្រាវែ1ម៉ែត្រមិញបងប្អូនបាទពីយន្តអូខេបាទឥឡូវធ្វើការលោតសវិចេញពីយន្តទៅវិញបងប្អូនបាទដោយពង7ទល់នឹង8អូខេបាទទៅហើយពីយន្តចូលថ្នាក់មកឆ្វេងបាទបាល់ប៉ាសេឲ្យសវណ្ណាតសវណ្ណាតវាយអូហូដូរចកេះលើអាកាសបងប្អូនបាទបាទដូរចកេះវិញមីក្រូអប់វិញបាទនេះកំណាច់ដូរចកេះបងប្អូនបាទសវណ្ណាតអូខេបាទឥឡូវចេញពីមកឆ្វេងមកហើយបាទចូលថ្នាក់យន្តបាទប៉ាសេឲ្យបាទបោកអូហូយវាលឿនណាបោកខ្លីខ្លីនេះបងប្អូនបាទលឿនមែនតើអ
អូខេបាទឥឡូវធ្វើការលោតស្វីចេញពី map ក៏ចេញពីយន្តទៅទៀតបងប្អូនបាទអត់តាន់បានខាងណាឡើងជ្រាប់ទេបាទចូលទៅណោះ map ឆ្វេងមកវិញបាទកែឲ្យសវណ្ណិតសវណ្ណិតបាញ់កែបាញ់ចាបាត់បាទសវណ្ណិតលើមីក្រូនេះបាញ់ចាបាត់បងប្អូនបាទបាញ់ចាប់លើអាកាសបងប្អូនបាទមកក្រោបនេះបាញ់ម៉ាស់ទៅអត់មានចុះឯបន្តិចឡើងបានចេញទៅហ្មងមកមើលគូតបាល់មក100បាទអូខេបងប្អូនមកឡើងពង8ស្មើបងប្អូនមកពង8ស្មើហើយបាទធ្វើការលោតស្វីចេញពីយូនបាទបន្តបាទចូលថ្នោមកឆ្វេងបាទបាល់ឲ្យសវណ្ណីតសវណ្ណីតបាញ់ជាប់បាំងបាទអូយបាទវាយត្រាវាបាទចាប់ត្រាវាជាប់បងប្អូនបាទឥឡូវពង9បងប្អូនពង9ទល់នឹង8អូខេបាទឥឡូវធ្វើការលោតស្វីចេញពីយូនមួយគ្រាប់ទៀតបាទទៅបន្លោះណាចេះយូនបាទបាទចូលថ្នាក់មកឆ្វេងបាទបាល់ផាស់ឲ្យមកឆ្វេងមកឆ្វេងវាយបន្លោះបងបាទអូហូខ្សែត្រង់មួយគ្រាប់នេះបន្លោះបងបាទចេញមកបងប្អូនបាទអូខេបងប្អូនបាទឥឡូវស្វីធ្វើការលោតស្វីចេញពីមកឆ្វេងបាទដោយពង8ទល់នឹង9បាទមកហើយបន្លោះណាចេះខ្សែត្រង់ស៊ីបាទបាទខ្សែត្រង់ស៊ីយន់ហើយបងប្អូនបាទឥឡូវគង9ស្មើ9 to 9បងប្អូនអូខេ9ស្មើបងប្អូនបាទអូខេបាទឥឡូវធ្វើការលោតស្វីចេញពី map ឆ្វេងមីក្រូបទៀតបាទមកបន្លោះណាចេះចូលថ្នាក់វ៉ាអូប៉ាត់លេបាទប៉ាត់លេហើយបងប្អូនបាទប៉ាត់លេអូខេបាទឥឡូវធ្វើការលោតស្វីចេញពីយន្តទៅវិញបងប្អូនបាទដោយពង9ស្មើបាទទៅហើយអូហូចូលជាកបាត់ហើយបងប្អូនបាទបាទខ្សែត្រង់នេះមិនខ្សែត្រង់ខ្សែត្រង់ចូលជាកបងប្អូនបាទអូខេបាទឥឡូវធ្វើការលោតស្វីចេញពី map ឆ្វេងទៅឡប់មកវិញបាទបាទមកហើយបន្លោះអូយបាទមិញមកមកបន្លោះកដាលតែតែបលេបងប្អូនបាទអូខេបាទឥឡូវធ្វើការលោតស្វីចេញពីក្លាកំណាច់យន្តវិញបងប្អូនបាទឥឡូវសេវាពីយន្តបាទទៅហើយអូយចេញក្រៅបាទចេញក្រៅបាត់ហើយមកគ្រាប់នេះស្រួចមែនតើបងប្អូនបាទមកឆ្វេងគិចបាទគាត់ដឹងថាបាល់ចេញក្រៅគាត់គិចអូខេបាទឥឡូវពង9ស្មើធ្វើការលោតស្វីចេញពី map ឆ្វេងបាទមកហើយបន្លោះណាចេះបាទបាទបាល់ប៉ាសេឲ្យយូនយូនអូយបាទបាទយូនបដូរចង្កេះដែរចេះដែរឥឡូវបងប្អូនបាទបាទចេះបដូរចង្កេះទៀតឥឡូវបាទខ្ញុំថាថាសវណ្ណិតយូនក៏ចេះដែរអូខេបងប្អូនបាទឥឡូវធ្វើការលោតស្វីចេញពីយន្តបាទស្វីខ្លាកំណាច់បាទតែបលេបាទហើយបាល់ហាសញៀមសោះមានរៀងខ្លួនបងប្អូនបាទខ្លាកំណាច់យន្តបីសាច់ស្វីមកឆ្វេងនេះបដូរចង្កេះនេះកំណាច់បដូរចង្កេះសុវណ្ណិតបងប្អូនបាទអូខេបាទឥឡូវធ្វើការលោតស្វីចេញពីម៉ាប់ឆ្វេងមួយមកគ្រាប់ទៀតប
បាទមកហើយទៅប្លោះណាអូហូចេញក្រៅបាទត្រូវជើងអ្នកទស្សនាណាបងប្អូនបាទអូខេបងប្អូនបាទលើយន្តគាត់ធ្វើការដូរទីតាំងវៃសវិអូខេបាទនេះគាត់ដូរគាត់ធ្វើការដូរទីតាំងវៃសវិមកនេះវិញបងប្អូនបាទនេះអូខេបាទទៅហើយបាទចូលថ្នាក់សវណ្ណាតចូលប្លោះកដាលមិញបាទបាល់ឲ្យសវណ្ណាតសវណ្ណាតវាយចេញមកក្រៅអត់ប៉ះដៃទេបងប្អូនបាទឥឡូវពងឡើង10អូខេបងប្អូនបាទពងឡើង10ទល់នឹង9បាទសមនេះវាយចេញក្រៅមកគ្រាប់មិញអូខេបាទឥឡូវសវិសចេញពីយន្តទៅមកគ្រាប់ទៀតបាទចូលថ្នាក់សវណ្ណាតបាទមកឆ្វេងប៉ះឲ្យសវណ្ណាតសវណ្ណាតវាយអូហូយបែកបាំងវ៉ានោះបាទហៅទៅលឿបងប្អូនបាទបាញ់បាំងវ៉ាមកគ្រាប់នេះហៅទៅលឺបាល់វាយធ្ងន់ធ្ងន់បងប្អូនបាទបើថាប៉ះបាំងនឹងមិនដឹងទៅណាតើគ្រប់បើមិនគ្រប់ទេដល់ឡើងលឺទៅណាទៅនេះអូខេបាទឥឡូវសវិសចេញពីម៉ាប់ឆ្វេងមកហើយចូលថ្នាក់វ៉ាអូខេបាទបាល់ប៉ាយបាទបោកអូហូយស្លាស់ឆេញបាទបាល់វ៉ាងបាល់លោតឡើងស្លាស់ឆេញបងប្អូនបាទអូខេបងប្អូនបាទឥឡូវសវិសចេញពីយន្តទៅទៀតបាទទៅហើយចូលទៅដកសវណ្ណាតអត់នៅទេបាទអត់នៅទេបាទអត់នៅទេឥឡូវពង11បងប្អូនបាទ11ទល់នឹង9បាទ11ទល់នឹង9បាទសវិសចេញមួយក្រុមមួយក្រុមធ្ងន់ធ្ងន់ណាស់បងប្អូនបាទសវិសចេញមួយក្រុមមួយក្រុមមិនមែនធម្មតាទេបងប្អូនមកធ្ងន់ណាស់បាទលាសនាមគឺខ្លាកំណាច់យុនបងប្អូនបាទខ្លាកំណាច់យុនបាទយុនមករយៈនេះគឺឡើងដៃខ្លាំងណាស់បងប្អូនបាទឡើងដៃបាទឡើងទឹកដៃណាស់បងប្អូនអូខេបងប្អូនបាទឥឡូវសវិធ្វើការចេញពីលោកសវិចេញពីយុនទៅទៀតបាទដល់ពង11ទល់នឹង9បាទទៅហើយទៅតាចេញខ្លួនប្លោះកដាលមកឆ្វេងយកបានបាទឲ្យសវណ្ណាតវាយអត់ឆ្លងទៀតបាទឥឡូវពង12បាត់ហើយបងប្អូនបាទពង12 12ទល់នឹង9បងប្អូនបាទអូខេបងប្អូនធីមយុន12ធីមសវណ្ណាត9អូខេបាទឥឡូវធ្វើការលោតសវិសចេញពីយុនទៅមកគ្រាប់ទៀតចូលថ្នាក់សវណ្ណាតបាទបាល់ឲ្យមកឆ្វេងមកឆ្វេងអូយអូយចេញក្រៅមិញបងប្អូនបាទបាទមកឆ្វេងផ្ទះចេញក្រៅអូខេបាទឥឡូវពង13ទល់នឹងបាទពង13ទល់នឹង9បាទបាទពងកន្តគិហើយបងប្អូនបាទកន្តគិហើយបាទ13ទល់នឹង9ទៅណោបាទអូយចេះលួចអូយបាទបាទធ្វើអត់ស៊ីប៉ះស៊ីលួចវិញបងប្អូនបាទលួចអូខេបាទពង13ទល់នឹង9បងប្អូនបាទបាទគឺជាវគ្គដែលក្តៅសាច់ហើយបងប្អូនបាទវគ្គក្តៅសាច់ហើយបាទឥឡូវសវិសចេញពីម៉ាប់ឆ្វេងបាទមកហើយបាទអូហូយបាទចូលថ្នាក់យន្តខ្សែត្រង់បាទបាល់ឲ្យយន្តយន្តវាយអូហូយបែកបាំងសវណ្ណាតម៉ាប់ឆ្វេងយកអត់បានអូហូយ
អូខេបងប្អូនបាទឥឡូវធ្វើការលោតសវិសចេញពីយន្តទៅមួយក្របទៀតបាទទៅហើយចេញទៅក្រៅបាទអូយន្តជាន់ខ្សែដែរបងប្អូនបាទមិញក៏សវិសមិញក្របក៏ចេញក្រៅដែរអូខេបាទឥឡូវធ្វើការលោតសវិសចេញពី map ឆ្វេងដល់ពង9ទល់នឹង13បាទមកហើយបាទអូហូយចំខ្សែបាទខ្សែត្រង់មកចំខ្សែបងប្អូនបាទឥឡូវពង10បាទពង10ទល់នឹង13បងប្អូនបាទមើលក្របនេះចំខ្សែល្អណាស់ពីមកឆ្វេងបាទខ្សែត្រង់មកស្រួលឆ្លឹមអូខេបាទបាល់មួយក្របមិញគឺប៉ាត់ប្រឡេបងប្អូនបាទប៉ាត់ប្រឡេបាទឥឡូវពងមកឆ្វេង9ដដែលទេបងប្អូនបាទ9ដដែលបាទ13ទល់នឹង9 10 13ទល់នឹង9ដដែលអូហូយមកក្របនេះបាទត្រាវាអូហូយអូជន់ខ្សែអូត្រូវពងឡើង14បាទត្រូវពងឡើង14តែយន់ជន់ខ្សែគេចាប់ជន់ខ្សែបងប្អូនបាទមកក្របវិញស៊ីមកឆ្វេងអឺស៊ីសវណ្ណនេះបន្តែជន់ខ្សែបាទអូខេឥឡូវពង9ទល់នឹង13តដែលទេបងប្អូនបាទបាទឥឡូវសវិចេញពី map ឆ្វេងបាទមកហើយប៉ាត់ប្លេបាទចុកការប៉ាត់ប្លេបន្តិចយើងមើលឃើញទេបងប្អូនបាទមើលឃើញទេបាទតោះតអ្នកប៉ាសេអ្នកបាំងនៅក្បែរនោះបានគេស្ដាប់ឮបងប្អូនបាទអូខេបាទឥឡូវបាទធ្វើការលោតសវិចេញពីជូនទៅហើយចូលថ្នាក់ map ឆ្វេងយកអត់តើអត់តនទេបាទពង14ហើយបាទ14ទល់នឹង9បងប្អូនបាទបាទយ៉ាងម៉េចទេបងប្អូនបាទមកឆ្វេងនឹងសវណ្ណនេះទប់ជាប់ដែរទេបងប្អូនថានឹកសល់តែមួយគ្រាប់នេះទៀតទេបាទឥឡូវមួយគ្រាប់ផ្ដាច់ជីវិតចេញពីខ្លាកំណាយន់ទៅហើយបាទតាបលេបាទបាទគាត់វាយត្រាវវាតាសវណ្ណនេះឲ្យមកឆ្វេងទប់ជាប់ទេបងប្អូនបាទ14ទល់នឹង9គ្រាប់នេះបាទយើងតាមដានអរគ្នាបាទឥឡូវសវិសចេញពី map ឆ្វេងអូខេបាទមកហើយបាទត្រាវាចូលថ្នាក់វ៉ាអូហុយបាទអូបាទប៉ាសេអី map ឆ្វេង map ឆ្វេងអូហុយបាទមកឆ្វេងវាយចេញក្រៅអត់ប៉ះដៃវ៉ាទេបាទពងមកក្របនេះត្រូវឡើង10បងប្អូនបាទបាទត្រូវឡើង10តែគាត់បានទេបងប្អូនបាទដល់សារមកឆ្វេងវាយចេញទៅក្រៅអូខេបាទឥឡូវមួយក្របផ្ដាច់ជីវិតផ្ដាច់ជីវិតជាលើកទី2ពីយុនបាទទៅហើយបាទបាទបាល់ឲ្យមកឆ្វេងមកឆ្វេងទាញខ្សែត្រង់បាទអូហូយធ្ងន់ណាស់មួយក្របបាទឥឡូវអត់ទាន់បានសម្រេចទេពីយុនបងប្អូនបាទឥឡូវធ្វើការលោតសវិសចេញពីមកឆ្វេងមកវិញបាទយើងតាមដានអរគ្នាមើលថាតើមកឆ្វេងទប់ជាប់ទេមួយក្របនេះបាទមកឆ្វេងសវណ្ណនេះទប់ជាប់ទេបាទ14នឹងបាទមកហើយពីមកឆ្វេងចូលថ្នាក់យុនបាទបាល់ប៉ះឲ្យយុនបាទអូហូយបាទមកឆ្វេងក៏ថយផុតបងប្អូនបាទអូខេបងប្អូនបាទឥឡូវ14ទល់នឹង9បាទមួយគ្រាប់ផ្ដាច់ជីវិតលើកទី3អូខេបងប្អូនបាទលើកទី3ពីខ្លាកំណាចយុនបងប្អូនបាទបាទលើកទី3នេះធ្វើបានសម្រេចទេទៅបាទបាទចេញទៅក្រៅបាទមួយគ្រាប់លើកទី3ចេញទៅក្រៅហើយបងប្អូនបាទអូខេបាទឥឡូវធ្វើការលោតសវិសចេញពី map ឆ្វេងត្រឡប់មកវិញ
បាទមកហើយពីមកឆ្វេងចូលថ្នាក់យុនបាទបាល់ប៉ាយុនយុនអូហុយបាទវៃត្រាវែទៅចំពេចតែពេចយត់បានទេបងប្អូនបាទបាទខាងនេះមានយុនមានយុនមានវ៉ាប៉ោប៉ាស៊ីអូខេបាទឥឡូវមួយគ្រាប់ទៀតបាទចេញពីឱកាសលើកទី4 14ទៅនឹង9ឱកាសលើកទី4របស់យុនបាទធ្វើបានសម្រេចទេបងប្អូនបាទទៅហើយចេញទៅក្រៅមួយគ្រាប់ទៀតត្រាវែបាទឱកាសលើកទី4នេះគឺធ្វើអត់បានសម្រេចទេបងប្អូនបាទលើសវិសធ្វើការលោសវិសចេញពីមកឆ្វេងត្រឡប់មកវិញបាទ14ទល់នឹង9បងប្អូនបាទបាទមកហើយចូលថ្នាក់វ៉ាបាទបាល់ឲ្យវ៉ាបោកបាទបាល់បោកជាប់បាំងបាទជាប់បាំងបងប្អូនបាទបាទលើពួង10 10ទល់នឹង14អូច្រកអីមិញបងប្អូនបោះច្រកអីមិញពង9ដែរមើលអត់តាន់ទេបងប្អូនបាទបាល់ច្រកអូខេបាទឥឡូវសវិ2យុនបាទលើកទី5នេះធ្វើបានទេបងប្អូនបាទសវាននៀនបាយចេញទៅក្រៅបាទឥឡូវបាល់បញ្ចប់ហើយបងប្អូនបាទបញ្ចប់ហើយបាទខាងយុនទទួលជ័យជំនះបងប្អូនបាទ The winner team យុន15 and 9អូខេបាទឥឡូវការប្រកួតបានបញ្ចប់ហើយបងប្អូនបាទអញ្ចឹងអរគុណដល់បងប្អូនដែលតាមដានទស្សនាវីដេអូមួយនេះពីដើមរហូតដល់ចប់សូមជូនពរឲ្យបងប្អូនរកស៊ីទទួលទានមានបានបងប្អូនបាទហើយសិចគូនេះមានសងសឹកឬអត់ចាំបន្តិចទៀតនេះគឺខ្ញុំនឹងមានផលបន្តទៀតបងប្អូនបាទអូខេបាទអរគុណបងប្អូនបាទបាយបាយ